ុំបាត់ Henry និងកញ្ញា Darwin លីណាដែលបានមកជួបទស្សនកិច្ចសាជាថ្មីម្ដងទៀតនៅលើកញ្ចក់ទូរទស្សន៍ Hana TV Shopping ទស្សនកិច្ចធ្លាប់ដឹងហើយថាទី1គឺដងខ្លួនទី2គឺស្បែកនិងទី3គឺម៉ូតសក់យើងក៏ដឹងហើយថាទាំងអស់វាមានសារៈសំខាន់ខ្លាំងណាស់ប៉ុន្តែការរស់នៅសប្បាយនេះគឺមានការរវល់ច្រើនគឺយើងគ្មានពេលគ្រប់គ្រាន់សម្រាប់មើលថែរាងកាយរបស់ខ្លួនឯងនោះទេចា៎តើថ្ងៃនេះ Hana TV Shopping ណែនាំនៅដំណោះស្រាយងាយស្រួលហើយមានប្រសិទ្ធភាពនោះគឺខ្សែក្រវ៉ាត់ធ្វើឲ្យរលាយខ្លាញ់ពណ៌ Power Masabel សូមទស្សនិកជនមើលនេះតើយើងគ្រាន់តែពាក់ខ្សែក្រវ៉ាត់ Power Masabel នេះចូលទៅរាល់ខ្លាញ់លើក្បាលពោះនិងត្រគាកក៏បានរលាយបាត់អស់ទស្សនិកជនជាទីមេត្រីខ្សែក្រវ៉ាត់ធ្វើឲ្យរលាយខ្លាញ់ក្បាលពោះ Power Masabel មានទម្ងន់1គីឡូក្រាម6ខាំហើយមានកម្លាំង6-12វ៉ាត់ហើយថែមទាំងមាន10ម៉ូទ័រយើងឃើញថាវាពិតជាមានកម្លាំងខ្ពស់មែនទែនដូច្នេះហើយការហាត់ប្រាណរបស់យើងគឺមានកម្លាំងទ្វេដងតែម្ដងប្រកាសហើយជាមួយម៉ូទ័រច្រើនគឺកម្លាំងខ្សែក្រវ៉ាត់កាន់ឡើងកាន់តែខ្លាំងដោយសារតែអញ្ចឹងទើបលោកអ្នកមិនចំណាយពេលវេលាច្រើនដើម្បីមានរឿងស្អាតដូចចិត្តហើយនៅមានអេក្រង់ LCD សម្រាប់មើលដើម្បីងាយស្រួលសារ៉េកម្រិតដែលស័ក្តិសមជាមួយនឹងខ្លួនរបស់លោកអ្នកត្រូវទេបង Henry បាទត្រូវហើយនេះគឺជាអេក្រង់ LCD សម្រាប់មើលកម្រិតផងដែរហើយយើងគ្រាន់តែដាក់អាយុកម្ពស់ទម្ងន់ម៉ាស៊ីននិងដំណើរការភ្លាមតែម្ដងវានឹងកម្រិតដ៏ស័ក្តិសមនៃរាងកាយរបស់យើងក៏ដូចជាពេលវេលានិងចង្វាក់បេះដូងអញ្ចឹងវាពិតជាមានសុខភាពដ៏សុខភាពហើយនឹងមានផលប្រយោជន៍ជាច្រើនទៀតផងវាពិតជាមានភាពតន់សម័យមែនទេតម្លៃ$98បញ្ចុះតម្លៃពិសេសនៅសាត្រឹមតែ $78តែប៉ុណ្ណោះជាមួយនឹងសេវាកម្មដឹកជញ្ជូនដល់គេហដ្ឋានដោយឥតគិតថ្លៃទូរស័ព្ទលេខ023 88 44 22មកដល់ទៀតហើយកម្មវិធីពិសេសសម្រាប់អតិថិជនទាំងខ្សែក្រវ៉ាត់ Masabel 1ក្រុមហ៊ុននឹងថែមជូនកាំបិត Diamond Knife 1ឈុតដោយឥតគិតថ្លៃរួចរាល់ឡើងការផ្តល់ជូននេះគិតចាប់ពីថ្ងៃផ្សាយដំណឹងនេះរហូតដល់អស់ពីស្តុក